នៅវិមាន7មករាព្រឹកថ្ងៃទី18តុលាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណបកប្រជាជនកម្ពុជាបានអញ្ជើញចូលពិភាក្សាការងារជាមួយឯកឧត្តមវវ័នធឿងសមាជិកការិយាល័យនយោបាយនិងជាលេខាធិការអចិន្ត្រៃយ៍នៃអគ្គលេខាមជ្ឈមបកកុម្មុយនីស្តវៀតណាមឯកឧត្តមវវ័នធឿងបានគោរពនាំនៅការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់ថ្នាក់ដឹកនាំវៀតណាមជូនចំពោះសម្តេចតេជោនឹងការគោរពវិដំឡៃខ្ពស់ចំពោះការរីកចម្រើននិងការអភិវឌ្ឍរបស់កម្ពុជាឯកឧត្តមវវ័នធឿងបានគោរពជម្រាបជូនសម្តេចតេជោថាឯកឧត្តមនឹងប្រតិភូមកកានព្រះរាជាណាចក្រកម្ពុជានៅពេលនេះគឺស្របពេលជាមួយនឹងខួប45ឆ្នាំនៃតំណែងតំណងការទូតរវាងកម្ពុជានិងវៀតណាមផងនិងខួប45ឆ្នាំនៃដំណើរឆ្ពោះទៅរកការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតផងហើយទិសដៅសំខាន់របស់ឯកឧត្តមនឹងប្រតិភូទាំងមូលគឺធ្វើយ៉ាងណាជំរុញពង្រីកនិងពង្រឹងទំនាក់ទំនងរវាងបកនិងរវាងប្រទេសទាំងពីរឲ្យកាន់តែខ្លាំងឡើងក្នុងន័យនេះឯកឧត្តមបានគោរពសូមគោលការណ៍ពីសម្តេចតេជោទី1ជំរុញទំនាក់ទំនងរវាងបកនិងបកឲ្យកាន់តែស៊ីជម្រៅនិងមានភាពជាក់ស្ដែងទី2ជំរុញការផ្លាស់ប្តូរទស្សនកិច្ចរវាងថ្នាក់ដឹកនាំរបស់បកទាំងពីរទី3ជំរុញទំនាក់ទំនងរវាងខេត្តនិងរាជធានីរបស់ប្រទេសទាំងពីរនិងទី4ជំរុញកិច្ចសហប្រតិបត្តិការលើវិស័យការពារជាតិនិងសន្តិសុខទី5ជំរុញកិច្ចសហប្រតិបត្តិការលើវិស័យវិនិយោគនិងពាណិជ្ជកម្មនិងទី6ជំរុញកិច្ចសហប្រតិបត្តិការលើក្របខ័ណ្ឌតំបន់និងពិភពលោកជាការឆ្លើយតបសម្តេចតេជោហ៊ុនសែនបានថ្លែងអំណរគុណជូនចំពោះឯកឧត្តមវវ័នធឿងដែលបាននាំនឹងការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់ថ្នាក់ដឹកនាំវៀតណាមជូនចំពោះសម្ដេចសម្តេចតេជោបានគាំទ្រចំពោះសំណើទាំង6ចំណុចរបស់ឯកឧត្តមវវ័នធឿងសម្តេចតេជោបានមានប្រសាសន៍ថាការងារជាអតិភិបគឺជំរុញកិច្ចសហប្រតិបត្តិការរវាងខេត្តនិងខេត្តតាមព្រំដែនឲ្យបានល្អជាទីបំផុតជាពិសេសបញ្ហាសន្តិភាពសម្រួលដោះស្រាយលំហូរទំនិញសម្រួលការធ្វើពាណិជ្ជកម្មនិងទប់ស្កាត់អំពើខុសច្បាប់ដូចជាការជួញដូររត់ពន្ធគ្រឿងញៀនរត់ពន្ធមនុស្សជាដើម។